បាទសូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនបាទឥឡូវយើងវិលត្រឡប់មកជួបគ្នាជាមួយនឹងលទ្ធផលឆ្នោតវៀតណាមសម្រាប់ពេលយប់ម៉ោង 6:30 នាទីនៅថ្ងៃទី26ខែសីហាឆ្នាំ2021បាទអញ្ចឹងបងប្អូនកាលេមលើតារានេះឃើញថាសម្រាប់ប៉ុ A3 លេខបាទមានចេញ4ខ្សែគុត8 7គុតហើយនឹង4ខ្សែ6ចំណាយប៉ុ A2 លេខគឺចេញ91 88 84ហើយនឹង28ហើយប៉ុស B វិញ2លេខគឺចេញ88និង3លេខគឺ678ហើយប៉ុស C 2លេខគឺចេញ78និង3លេខគឺ886ហើយប៉ុស D ចុងក្រោយនេះគឺ2លេខចេញ88និង3លេខគឺ867បាទអញ្ចឹងលទ្ធផលឆ្នាំវៀតណាមខ្ញុំបាទជម្រាបជូននៅពេលនេះសូមចាប់ត្រឹមនេះបាទជូនពរបងប្អូនទាំងអស់គ្នាទទួលបានលាភសំណាងហេងៗបាទសូមអរគុណសូមជម្រាបលា